ឲ្យទៅជាកើតកន្លែងគាត់នៅខាងក្រាំងប្រស្រុកបងប្អូនអ្នកគ្នាអ្នកអ្នកខាងក្រាំងប្រស្រុកស្គាល់ច្បាស់ហើយកន្លែងផ្ទះគាត់ចឹងណាមានលក់នំបញ្ចុកមានលក់បបរមានលក់បញ្ឆាវអីចឹងណាបងប្អូនអ្នកគ្នាគឺអត់ដែរចោលកន្លែងគាត់ទេបងប្អូនដោយសារតែកន្លែងគាត់លក់ឆ្ងាញ់បងប្អូនអ្នកគ្នាសម្រាប់ទឹកស្លសម្រាប់តែទឹកស្លបោះស្លក្លាហើស្លនំបញ្ចុកបងប្អូនអ្នកគ្នាពីថាឆ្ងាញ់ហើយជាតិអ្នកបងប្អូនអ្នកគ្នាម៉ែគាត់ថាកន្លែងគាត់គឺលក់ឆ្ងាញ់ចឹងណាហើយគាត់ទៅសាកកន្លែងគាត់ហើយក៏ជិះកាត់ក៏អត់ដែរចោលដែរទៅការខ្ចប់មកបថងពីរថងអីដែរចោលទៅបងប្អូនអ្នកគ្នាតែងតែចូលខ្ចប់ចឹងណាអ្នកខាងប្រស្រុកដឹងច្បាស់ហើយបងប្អូនអ្នកគ្នាអ្នកខាងក្រឹមប្រស្រុកជួយ recommend ម្នាក់មួយមកថាកន្លែងគាត់ឆ្ងាញ់ដោយតែខ្ញុំនិយាយអត់ចឹងណាហើយមានកន្លែងណាលក់ដែលឆ្ងាញ់ឆ្ងាញ់ទៀតឯអាច comment ក្នុងវីដេអូហ្នឹងបានចាំថ្ងៃចាំតសាក់អស់គ្នាអញ្ចឹងណាបងប្អូនគ្នាបាទហើយកន្លែងគាត់គឺលក់មានច្រើនដែរអញ្ចឹងណាមាននំបញ្ចុកមានបញ្ឆាមានបបរអញ្ចឹងសម្រាប់ពេលព្រឹកអាហារស្រុកតាមតំបន់យើងអញ្ចឹងបងប្អូនគ្នាទឹកស្លរបស់គាត់ឡើងតំណងហើយខាប់ល្មមឆ្ងាញ់បងប្អូនគ្នាអរគុណនៅវីដេអូយើងមានប៉ុណ្្នឹងដែរ bye bye.